អូខេបងប្អូនថ្ងៃនេះចង់និយាយរឿងអុយ19កម្ពុជាបន្តិចបាទយើងរកឃើញ14ក្រុមហើយនៅសល់2ក្រុមដែលត្រូវបង្គ្រប់2ក្រុមនេះគឺលេខ1នៅក្នុង pool A នេះគឺត្រូវឡើងទៅដោយស្វ័យប្រវត្តិនិងលេខ2 pool A នេះត្រូវយកមកប្រៀបធៀបជាមួយនឹងកម្ពុជាថាតើគេមានពិន្ទុហើយនឹងក្របបាល់ចំណេញនឹងច្រើនជាងកម្ពុជាឬក៏តិចជាងនោះអ្នកដែលច្រើនជាងគឺនឹងបានឡើងទៅដូច្នេះកម្ពុជាយើងគឺមានឱកាស 50% 50% ម្នាក់ជាមួយនឹងលេខ2មកពី pool A ឥឡូវយើងទៅមើលតារាងពិន្ទុបន្ទាប់ពីប្រកួតចប់3ប្រកួតរៀងខ្លួនហើយមានតែប៉ាគីស្ថានទេដែល4ប្រកួតហើយហើយ4ប្រកួតនេះគឺចាញ់ទាំង4ទៅទៀតដូច្នេះប៉ាគីស្ថានគឺស្ថិតនៅក្នុងលំដាប់លេខរៀងទី5ដូច្នេះពូលនេះមាន5ដូចការដែលពូលកម្ពុជាលេងដែរគឺគេត្រូវកាត់តំណែងទី5នេះចោលណាអ្នកដែលប្រកួតជាមួយនឹងលេខ5នេះត្រូវបានផាត់ចោលដើម្បីយកទៅប្រៀបធៀបក្នុងតំណែងលេខ2ល្អបំផុតអញ្ចឹងរាល់ការប្រកួតជាមួយនឹងប៉ាគីស្ថាននេះគឺត្រូវទុកជាមោឃៈហើយយើងមើល3ប្រកួតរបស់អ៊ីរ៉ាក់គឺគាត់ឈ្នះ2ស្មើ1មាន7ពិន្ទុមានគ្រាប់បាល់ចំណេញ5បូក5គឺស្ថិតនៅក្នុងតំណែងលេខ1ហើយគុយវ៉ែតប្រកួត3ឈ្នះ2ស្មើ1ដែរមាន7ពិន្ទុតែគ្រាប់បាល់ចំណេញតិចជាងមានតែ4ទេដូច្នេះស្ថិតនៅក្នុងតំណែងលេខ2ប៉ាឡេស្ទីនឈ្នះ2ចាញ់1មាន6ពិន្ទុហើយអូម៉ង់ឈ្នះ1ចាញ់2មាន3ពិន្ទុនៅតំណែងទី4ហើយប៉ាគីស្ថាន4ប្រកួតចាញ់ទាំង4ប្រកួតស្ថិតនៅតំណែងទី5អញ្ចឹងយើងក្រឡេកមើលនៅក្នុងតារាងនេះហើយនឹង upcoming match ប្រកួតបន្ទាប់ដែលត្រូវជួបនោះប្រកួតចុងបញ្ចប់គឺអ៊ីរ៉ាក់ត្រូវមកប៉ះហើយនឹងអូម៉ង់អ៊ីរ៉ាក់មកប៉ះអូម៉ង់អញ្ចឹងអ៊ីរ៉ាក់មានលទ្ធភាពយកឈ្នះអូម៉ង់បានគេនឹងទទួលបាន10ពិន្ទុពេញហើយនឹងធានាកៅអីតំណែងលេខ1នេះជាប់ទៅស្វ័យប្រវត្តិនៅវគ្គ16ប្រទេសចុងក្រោយដូច្នេះរឿងអេរ៉ាដែលអាចយកឈ្នះអូម៉ង់នោះវាអាចមានភាគរយច្រើនអញ្ចឹងនៅសល់តែគូបន្ទាប់គឺគុយវ៉ែតជាមួយនឹងប៉ាឡេស្ទីនដែលត្រូវប្រកួតគ្នានេះគឺស៊ីសាច់ហត់ឈាមគ្នាតែម្ដងហើយព្រោះគុយវ៉ែតមាន7ពិន្ទុចំណែកឯប៉ាឡេស្ទីនមាន6ពិន្ទុហេតុផលដែលស៊ីសាច់ហត់ឈាមនោះគឺគុយវ៉ែតគឺត្រូវការឈ្នះប៉ាឡេស្ទីនខ្លាំងបំផុតទី1ដើម្បីធានាបាននៅកៅអីលេខ1ហើយនឹងធានាបាននៅលេខ2ល្អបំផុតនៅក្នុងប្រកួតនេះបើសិនជាគុយវ៉ែតយកឈ្នះប៉ាឡេស្ទីនគុយវ៉ែតនឹងមាន10ពិន្ទុហើយគុយវ៉ែតនឹងមិនខ្វល់ថាស៊ីប៉ុន្មានគ្រាប់ឬក៏អ៊ីរ៉ាក់ចាញ់ឬក៏ឈ្នះទេគុយវ៉ែតនឹងធានាកៅអីបានទៅលេងនៅវគ្គដាច់ព្រាត់
បើមិនក្នុងតំណែងលេខ1ក៏ក្នុងតំណែងលេខ2ល្អបំផុតដែរដោយសារគុយវ៉ែតមាន10ពិន្ទុបើសិនជាគុយវ៉ែតស៊ីច្រើនគ្រាប់អញ្ចឹងអេរ៉ាក់ស៊ីអូម៉ង់តិចគ្រាប់អញ្ចឹងគុយវ៉ែតនឹងឡើងទៅក្នុងចំណាត់ថ្នាក់លេខ1ហើយព្រោះមាន10ពិន្ទុដូចគ្នានេះយើងនិយាយក្នុងលក្ខណ្ឌដែរអេរ៉ាក់គឺមានលទ្ធភាពស៊ីអូម៉ង់10ពិន្ទុព្រោះគាត់ goal different គ្រាប់ចំណេញរបស់គាត់លើសខ្វះគ្នាតែមួយគ្រាប់តែប៉ុណ្ណោះដូច្នេះបើសិនបើគុយវ៉ែតអាចស៊ីប៉ាឡេស្ទីនបានច្រើនគ្រាប់គុយវ៉ែតអាចនឹងឈរទៅតំណែងលេខ1ប៉ុន្តែទោះបីគុយវ៉ែតស៊ីប៉ាឡេស្ទីនតិចគ្រាប់ក៏ដោយក៏គុយវ៉ែតក៏ធានាបាននៅកៅអីលេខ2ល្អបំផុតដែរដោយសារអីគុយវ៉ែតមាន10ពង10ពងហើយកាត់ប្រទេសទី5នេះដែលជួបជាមួយគុយវ៉ែតដែលជួបជាមួយប៉ាគីស្ថាននេះគឺត្រូវកាត់3ពងចោលដូច្នេះលេខ2នេះកាត់3ពងចោលនៅសល់7ពងទៀតអញ្ចឹង7ពងនេះហើយដែលធ្វើឲ្យគុយវ៉ែតស្ថិតនៅពីលើកម្ពុជាដោយសារកម្ពុជារាល់ថ្ងៃនេះកាន់កាប់នៅតំណែងលេខ2ល្អបំផុតទី5ដែលមានត្រឹមតែ6ពិន្ទុប៉ុណ្ណោះចំណែកឯគ្រាប់បាល់ចំណេញវិញកម្ពុជាមានបូក3ដូច្នេះបើសិនជាគុយវ៉ែតយកឈ្នះទៅលើប៉ាឡេស្ទីនអញ្ចឹងគុយវ៉ែតនឹងអាចនឹងឈរលេខ1ឬក៏ឈរលេខ2ហើយកម្ពុជានឹងអស់ឱកាសតែម្ដងបាទគូនេះគឺជាគូដែលយើងគួរតែទន្ទឹងរង់ចាំនិងគ្រប់គ្រងចំពោះប៉ាឡេស្ទីនបាទព្រោះថាបើសិនជាគុយវ៉ែតគាត់ស៊ីប៉ាឡេស្ទីននោះខ្មែរយើងមានភាគរយធ្លាក់ច្រើនបាទលុះត្រាណាតែអេរ៉ាក់គាត់ចាញ់អូម៉ង់បាទបើសិនជាអេរ៉ាក់គាត់ចាញ់អូម៉ង់នោះមានន័យថាអេរ៉ាក់គាត់នៅតែ7ពិន្ទុដដែល7ពិន្ទុដដែលគាត់ស្ថិតនៅក្នុងតំណែងលេខ2ប៉ុន្តែគាត់ត្រូវកាត់3ពងចាញ់ពីការប្រកួតជាមួយនឹងប៉ាគីស្ថានដូច្នេះបើសិនជាអញ្ចឹងមែនអ៊ីរ៉ាក់នឹងនៅសល់តែ4ពងទេហើយស្ថិតនៅពីក្រោមកម្ពុជាអញ្ចឹងកម្ពុជាយើងមានឱកាសឡើងអញ្ចឹងលក្ខខណ្ឌដែលកម្ពុជាមានឱកាសឡើងគឺអាចថាប៉ាឡេស្ទីននេះអាចទប់ស្មើជាមួយនឹងគុយវ៉ែតណាហើយអ៊ីរ៉ាក់នេះអាចមានលទ្ធភាពចាញ់អូម៉ង់នេះអ៊ីរ៉ាក់ដែលអាចចាញ់អូម៉ង់នេះវាជារឿងដែលពិបាកស្មានហើយបើសិនអ៊ីរ៉ាក់មិនបាច់ចាញ់ទេតែស្មើហើយបើសិនជាអ៊ីរ៉ាក់ស្មើអូម៉ង់អ៊ីរ៉ាក់មានត្រឹមតែ8ពិន្ទុប៉ុណ្ណោះដូច្នេះកាត់3ពងចេញនៅសល់5ពងដល់នៅសល់5ពងគឺស្ថិតនៅក្រោមកម្ពុជាហើយអញ្ចឹងអ៊ីរ៉ាក់នេះយើងអាចគ្រប់គ្រងអូម៉ង់ហើយអ៊ីរ៉ាក់អូម៉ង់អាចស្មើគ្នាបានគឺល្អបំផុតប៉ុន្តែបើសិនជាអ៊ីរ៉ាក់នេះយកឈ្នះអូម៉ង់ហើយអ៊ីរ៉ាក់គេនឹងឡើងដល់ស្វ័យប្រវត្តិហើយនៅក្នុងតំណែងលេខ1បើសិនជាអ៊ីរ៉ាក់ឈ្នះអូម៉ង់ហើយគុយវ៉ែតឈ្នះប៉ាឡេស្ទីននោះកម្ពុជានឹងធ្លាក់ 100% ហើយដោយសារអ៊ីរ៉ាក់និងគុយវ៉ែតនេះមាន10ពិន្ទុស្មើគ្នាហើយក្នុងតំណែងលេខ2ណាមួយមិនថាអ៊ីរ៉ាក់លេខ2ឬក៏គុយវ៉ែតលេខ2ទេគឺគេស្ថិតនៅលើកម្ពុជាហើយព្រោះគេមាន10ពងគេកាត់3ពងចោលនៅសល់7ពងដែលកម្ពុជាមានត្រឹមតែ6ពងប៉ុណ្ណោះ
បាទនេះជាកម្ពុជានឹងមានឱកាសឡើងច្រើនជាងឱកាសធ្លាក់ដោយសារឱកាសធ្លាក់វាមានតែមួយយ៉ាងគត់គឺគុយវ៉ៃតឈ្នះប៉ាឡេស្ទីនហើយអ៊ីរ៉ាក់ឈ្នះអូម៉ង់បាទគឺមានតែមួយផ្លូវទេដែលកម្ពុជាអាចធ្លាក់គឺអ៊ីរ៉ាក់យកឈ្នះអូម៉ង់ហើយគុយវ៉ៃតយកឈ្នះប៉ាឡេស្ទីននោះមួយផ្លូវនេះកម្ពុជានឹងធ្លាក់ហើយចំណែកកម្ពុជាដែលជាប់នោះមានច្រើនផ្លូវណាស់នេះបើសិនជាអ៊ីរ៉ាក់គាត់តតស្មើជាមួយនឹងអូម៉ង់ឬក៏ចាញ់អូម៉ង់នោះកម្ពុជានឹងឡើងបាទហើយគុយវ៉ៃតស្មើមួយនឹងប៉ាឡេស្ទីនក៏កម្ពុជាឡើងគុយវ៉ៃតចាញ់ប៉ាឡេស្ទីនតិចគ្រាប់ចាប់ពី3គ្រាប់ចុះ4គ្រាប់ចុះហ្នឹងគឺក៏កម្ពុជានៅតែឡើងបាទអញ្ចឹងឱកាសកម្ពុជាឡើងគឺអាចថាអាចមានច្រើនប៉ុន្តែដល់ពេលដែលទាត់មិនដឹងថាវាប៉ះចំអភិរយតិចហ្នឹងឬក៏អត់បើសិនជាប៉ះចំអភិរយតិចនោះមែនមានន័យថាកម្ពុជាយើងគឺមិនមានសំណាងទេបាទគឺមួយផ្លូវគត់ដែលកម្ពុជាអាចធ្លាក់គឺអ៊ីរ៉ាក់ឈ្នះអូម៉ង់និងគុយវ៉ៃតឈ្នះប៉ាឡេស្ទីនតែវាអាចទៅរួចបាទព្រោះអ៊ីរ៉ាក់គឺភាគរយច្រើននឹងអាចឈ្នះម្ចាស់ផ្ទះអូម៉ង់ហើយព្រោះគេស៊ីទៅដល់ប៉ាឡេស្ទីនទៀតចំណែកប៉ាឡេស្ទីននេះក៏បានមកយកឈ្នះអូម៉ង់អញ្ចឹងឱកាសអ៊ីរ៉ាក់អាចឈ្នះអូម៉ង់អាចកើតមានឡើងហើយគុយវ៉ៃតអាចមកឈ្នះប៉ាឡេស្ទីននេះក៏អាចមានលទ្ធភាពដែរបាទអាចមានលទ្ធភាពដែរដោយសារគុយវ៉ៃតគាត់តែតតស្មើជាមួយនឹងអ៊ីរ៉ាក់ឯណោះចំណែកប៉ាឡេស្ទីនគាត់ចាញ់អ៊ីរ៉ាក់អញ្ចឹងមានន័យថាគុយវ៉ៃតអាចមានសមត្ថភាពនៅលើពីលើប៉ាឡេស្ទីនបន្តិចតែអ្វីៗគឺប្រែប្រួលដោយសារបាល់មូលដូច្នេះយើងសង្ឃឹមថាប៉ាឡេស្ទីនក៏គាត់ចង់ឡើងដែរកាលណាគាត់ចង់ឡើងគាត់ត្រូវតែប្រឹងដើម្បីយកឈ្នះគុយវ៉ៃតចំណែកគុយវ៉ៃតបើសិនជាគាត់ទុកចោលស្មើក៏គាត់អត់មានឱកាសឡើងដែរដូច្នេះគូវ៉ៃតត្រូវតែប្រឹងយកឈ្នះប៉ាឡេស្ទីនវិញបាទគូនេះគឺគូស៊ីសាច់ហត់ឈាមហើយគូវ៉ៃតនឹងប៉ាឡេស្ទីននេះហើយលេងនៅម៉ោងតិចទៀតបាទលេងនៅម៉ោង7យប់ម៉ោង7យប់ស្អែកនេះបាទអញ្ចឹងយើងរង់ចាំមើលទាំងអស់គ្នាហើយសង្ឃឹមថាប៉ាឡេស្ទីននឹងអាចយកស្មើគូវ៉ៃតឬក៏ឈ្នះគូវ៉ៃតមកគ្រប់2គ្រាប់ទៅចុះបាទហើយចំណែករឿងអ៊ីរ៉ាក់មួយអំងនេះយើងនឹងចាំអត់តាមក្រោយទៀតបើសិនជាគូនេះស្មើគ្នាហើយយើងសឹងតែមិនបាច់អត់ទេគឺទាំងកម្ពុជាឡើងហើយបាទអញ្ចឹងទេនេះព័ត៌មានដែលយើងចាប់រំតទៅទៅនឹងអុយប្រប់អុយ19របស់យើងគឺយើងងាកមកអុយ19បន្តិចបន្ទាប់ពីយើងបានតាមដាននៅកម្ពុជាអុយ22ដែលលេងនៅក្នុងព្រឹត្តិការណ៍ SEA Games ទីលើកទី30នៅឯប្រទេសហ្វីលីពីនដែលក៏ធ្វើបានល្អដែរដែលអ្នកគាំទ្រមានការពេញចិត្តយ៉ាងខ្លាំងហើយសង្ឃឹមថាយើងនឹងបានឡើងទៅវគ្គប្រកួត SEA Games នៅឆ្នាំនេះជាប្រវត្តិសាស្ត្រផងដែរដូច្នេះឆ្នាំ2019ចុងឆ្នាំនេះអាចថាជារឿងល្អរឿងសប្បាយចិត្តសម្រាប់ប្រទេសកម្ពុជាប្រជាជនកម្ពុជាទាំងមូលតទៅទៅនឹងវិស័យបាល់ទាត់នេះអាចនឹងបង្កើតប្រវត្តិសាស្ត្រចំនួន2ធំធំបាទគឺអុយ19គឺបានឡើងទៅលេងវគ្គ
ចែកពូល4 16ក្រុម4ពូល16ក្រុមនៅឯប្រទេសអ៊ុយបេគីស្ថាននៅឆ្នាំ2020ខាងមុខនេះនេះជារឿងអស្ចារ្យទី1ហើយរឿងអស្ចារ្យទី2អាចថានឹងកម្ពុជាអ៊ុយ22យើងនឹងបានមេដាយមាសស៊ីហ្គេមនៅឆ្នាំនេះផងដែរដើម្បីធ្វើឲ្យកក្រើកនៅចុងឆ្នាំ2019នេះនៅទូទាំងអាស៊ីអាគ្នេយ៍ក៏ដូចនឹងទ្វីបអាស៊ីទាំងមូលផងដែរហើយអ៊ុយ19កម្ពុជានេះបើសិនជាបានឡើងទៅមែនគឺជាមោទនភាពខ្លាំងបំផុតដោយសារប្រទេសខ្លាំងខ្លាំងមួយចំនួនគឺមិនបានឡើងទៅលេងទេបាទដូចជាចិនកូរ៉េខាងជើងបាទគឺគាត់អត់បានឡើងទេចិនកូរ៉េខាងជើងហើយនៅមានប្រទេសល្អល្អមកចំនួនទៀតដែលគាត់អត់បានទៅលេងនេះបាទដូចជានេះគួយវ៉ែតប៉ាឡេស្ទីនអីនេះគាត់អាចមានម្នាក់នឹងធ្លាក់ឬក៏អាចធ្លាក់ទាំងពីរណាបើសិនជាកម្ពុជាអាចឡើងមែនគឺបាទគួយវ៉ែតនិងប៉ាឡេស្ទីននេះគឺត្រូវធ្លាក់ហើយគឺឡើងទៅតែអ៊ីរ៉ាក់ទេដូច្នេះជារឿងល្អជារឿងល្អបាទហើយអាស៊ីអាគ្នេយ៍យើងនឹងមានប្រទេសបាទនឹងមានប្រទេសដល់ទៅ4ដល់ទៅ5បាទដល់ទៅ5ដែលត្រូវលេងនៅវគ្គ ASC អុយ19នៅអ៊ុយបេគីស្ថាន2020នេះគឺប្រទេសអាស៊ីអាគ្នេយ៍ចំនួន4បានឡើងរួចហើយនោះមានឥណ្ឌូនេស៊ីម៉ាឡេស៊ីវៀតណាមនិងឡាវបាទ4ប្រទេសនេះគឺគេឡើងទៅហើយនៅឡើយតែកម្ពុជានៅតាក់ទៀតាក់ទើនៅនឹងនៅឡើយទេរងចាំនៅលទ្ធផលស្អែកហើយបើសិនជាកម្ពុជាបានឡើងទៅមួយទៀតគឺប្រវត្តិសាស្ត្រហើយអាស៊ីអាគ្នេយ៍មានប្រទេសដល់ទៅ5នៅក្នុងចំណោម16បាទគឺជារឿងអស្ចារ្យបាទមានដល់ទៅ5ប្រទេសតំណាងឲ្យអាស៊ីអាគ្នេយ៍យកទៅប្រឡងប្រជែងជាមួយនឹងអាស៊ីផ្សេងៗទៀតបាទនៅប៉ែកប្រចាំបូព៌ាអាស៊ីខាងកើតដើម្បីប្រជែងយកពានអុយ19នេះបាទអញ្ចឹងព័ត៌មាននេះគឺសូមបងប្អូនជ្រាបជាដំណឹងហើយយើងខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមជម្រាបលាបងប្អូនជួបគ្នានៅឱកាសក្រោយទៀតសុខសប្បាយទាំងអស់គ្នា